ទៅនឹងខ្លឹមសារព័ត៌មានសំខាន់ដំបូងនៅថ្ងៃទី24ខែមិថុនានៃឆ្នាំ2024នេះលោកជំទាវឡោកខេនៅជាប្រធានគណៈកម្មការទី8នៃរដ្ឋសភាបានចុះពិនិត្យការផ្ដល់សេវាសុខាភិបាលការផ្ដល់ការបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយនឹងជំនាញបច្ចេកទេសព្រមទាំងការអនុវត្តច្បាប់និងគោលនយោបាយរបស់រដ្ឋបាលខេត្តកំពង់ឆ្នាំងលោកជំទាវឡោកខេងប្រធានគណៈប្រតិភូគណៈកម្មការទី8នៃរដ្ឋសភាបានលើកឡើងពីគោលបំណងរបស់គណៈកម្មការនៅក្នុងការជួបបេសកកម្មនៅពេលនេះគឺស្វែងយល់និងតាមដានការអនុវត្តច្បាប់និងដើម្បីលើកកម្ពស់ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាដែលបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រាប់ចក្ខុវិស័យកម្ពុជាក្នុងឆ្នាំ2030និងឆ្នាំ2050គណៈប្រតិភូក៏បានសំណូមពរឲ្យថ្នាក់ដឹកនាំមន្ទីរពេទ្យបង្អែកវិទ្យាស្ថានម្ដងម្ដាលនិងអាជ្ញាធរខេត្តគ្រប់លំដាប់ថ្នាក់ទាំងអស់ពង្រឹងការអប់រំផ្សព្វផ្សាយពីជំងឺមិនឆ្លងសារៈសំខាន់នៃការប្រាស្រ័យបានបសសការម្ដងម្ដាលជំនាញបច្ចេកទេសឆ្លើយតបតម្រូវការទីផ្សារការងារក្នុងពេលបច្ចុប្បន្នធ្វើយ៉ាងណាត្រូវតែសហការជាមួយនឹងរោងចក្រសហគ្រាសឲ្យបានដើម្បីឲ្យកូនសិស្សទាំងអស់គាត់រៀនទៅបានធ្វើកម្មសិក្សាបានបង្កើននៅការអនុវត្តជាក់ស្ដែងរបស់គាត់បញ្ចេញនូវសមត្ថភាពរបស់គាត់នៅពេលដែលគាត់ធ្វើកម្មសិក្សាជុំការគាត់បកកែរោងចក្រគេយកហើយចានេះគឺអ្វីដែលជាការបារម្ភអញ្ចឹងសូមឲ្យយកចិត្តទុកដាក់នៅចំណុចនេះឲ្យមែនតើព្រោះវាអត់ទាន់ចំអ្វីដែលសម្ដេចថបដីលោកមានប្រសាសន៍ទេរៀនឲ្យចេះឲ្យចប់ឲ្យមានការធ្វើអាចចុងក្រោយនឹងឯងដែរយើងមិនអាចបំពេញបានធ្វើឲ្យខូចនៅគោលនយោបាយទាំងមូលឯកឧត្តមសុនសវណ្ណរដ្ឋអភិបាលខេត្តកំពង់ឆ្នាំងបានលើកឡើងទាក់ទងនឹងការអនុវត្តច្បាប់និងគោលនយោបាយរបស់រដ្ឋបាលខេត្តកំពង់ឆ្នាំងដែលទាក់ទងនឹងវិស័យនិងដែនសមត្ថកិច្ចរបស់គណៈកម្មការទី8អំពីសេវាសុខាភិបាលទាំងរដ្ឋនិងឯកជនការម្ដងម្ដាលវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនក្រុមគោដៅមកពីគ្រួសារក្រីក្រងាយរងហានិភ័យការចោះឧបត្ថម្ភសាច់ប្រាក់ជូនដល់គ្រួសារក្រីក្រអំឡុងពេល COVID-19 និងស្ត្រីមានផ្ទៃពោះហើយនឹងកុមារក្រោមអាយុ2ឆ្នាំបង្កើតសមាគមមនុស្សវ័យចាស់គ្រប់ឃុំសង្កាត់ទាំង71ការផ្ដល់ប្រឹក្សាយោបល់ផ្លូវចិត្តច្បាប់ករណីអំពើហិង្សាក្នុងគ្រួសារនិងរៀបចំវេទិកាអប់រំផ្សព្វផ្សាយនានានិងបញ្ហាប្រឈមមួយចំនួនដែលខេត្តកំពុងតែជួបប្រទះនៅក្នុងវិស័យទាំងនេះ